bạn chấm điểm số một phải tạo khné ngày nắng nhau xôm thuộc cả bằng hai một phải tạo khné vì đặc biệt bằng cả nơi ở database new database này không actual server ពីបណ្ដ4អញ្ចឹងមកខាត់ពីវេលាយូរអ្នកទាំងគ្នាអនុវត្តជាមួយខ្ញុំដំបូងអ្នកទាំងគ្នា double click លើ actual ហ្នឹងមកថ្ងៃ double click លើហ្នឹងមកសម្រងចាំបន្តិចមកនៅពេលដែលអ្នកទាំងគ្នាឲ្យ double click លើវានៅពេលដែលវាដំណើរការរួចរាល់ហើយអ្នកទាំងគ្នា connect ជាមួយ user របស់អ្នកទាំងគ្នាដែលអ្នកទាំងគ្នាចង់បង្កើតអូខេវាដំណើរការហើយអញ្ចឹងនៅពេលដែលវាលេខផ្ទាំងនៅ interface របស់វាអញ្ចឹងហើយវានឹងទាមទារឲ្យយើង log in អញ្ចឹងអ្នកទាំងគ្នា log in នៅ user មួយណាដែលអ្នកទាំងគ្នាចង់ប្រើប្រាស់សម្រាប់ខ្ញុំចង់ប្រើប្រាស់នៅ user សារអញ្ចឹងយើង connect ជាមួយ user សារបន្តមកអ្នកទាំងគ្នា right click លើ database នេះនឹងនៅពេលដែលយើងចង់បង្កើតនៅ new database សម្រាប់ធ្វើការ connect ទៅឲ្យ database ផ្សេងៗដែលយើងធ្វើការ store ទៅក្នុង SQL ហ្នឹងអញ្ចឹងយើងធ្វើការ right click លើ database new database បន្តមកពេលបង្ហាញ interface របស់វាអញ្ចឹងអ្នកទាំងអស់គ្នាចង់បាននៅ database ឈ្មោះអ្វីអញ្ចឹង database អ្នកទាំងអស់គ្នាចង់និយាយពីអី database របស់ខ្ញុំសម្រាប់របស់ខ្ញុំគឺនិយាយអំពី employee និយាយពីបុគ្គលិកអញ្ចឹង database របស់ខ្ញុំនិយាយពីបុគ្គលិកអញ្ចឹងបុគ្គលិកមានច្រើនយើងថា S ក៏បានបន្ថែមក៏បានដែរអញ្ចឹងខ្ញុំធ្វើការបង្កើតបានប៉ុណ្្នឹងហើយអ្នកទាំងអស់គ្នាធ្វើការចុច OK បន្ទាប់មកអ្នកទាំងអស់គ្នាទៅធ្វើការ refresh មួយមិនអញ្ចឹងអ្នកទាំងអស់គ្នារកវាមិនឃើញទេយើង refresh វាមកយើងទៅមើល database របស់យើងអំបញ្ញមិញគឺ database របស់យើងដាក់ឈ្មោះថា employee នេះ employee បន្ទាប់មក database របស់យើងដែលយើងបានបង្កើតគឺវាទៅទេអត់មានដូច database ដែលយើងបានបង្កើតដែលគេបានបង្កើតពីមុនទេគឺវាមានមួយកណ្ដោក្នុងហ្នឹងវាមានអីផ្សេងពីនឹងទៀតដូចជា report ដូចជាអីជាដើមឡាក់អីទៅវាមានច្រើនអញ្ចឹងយើងបង្កើតនៅនេះគឺ new បន្ទាប់មកអ្នកទាំងអស់គ្នាចង់បង្កើតអី table ជា table របស់យើងគឺមានតែទេអញ្ចឹងអ្នកទាំងអស់គ្នា right click លើ table បន្ទាប់មកអ្នកទាំងអស់គ្នាយកពាក្យថា new ហើយយក table អញ្ចឹងសម្រាប់ table របស់អ្នកទាំងអស់គ្នាចង់និយាយពីអ្វី employee អញ្ចឹង employee មុនដំបូងយើងវាមានใน class employee របស់យើងដូចវាមានអ្វីដែលអ្នកទាំងអស់គ្នាចង់ដាក់សម្រាប់អ្នកទាំងអស់គ្នានិយាយពីអីដូចឧទាហរណ៍ student អញ្ចឹងសម្រាប់ខ្ញុំគឺ employee ខ្ញុំមាន employee student អំពែ ID មកយើងដាក់អញ្ចឹងចុះពាក្យកាត់អំពែ ID បន្ទាប់មកកន្លែងនេះអ្នកទាំងអស់គ្នាយកពាក្យថា big int អូខេ big int ហើយបើយើងយក big int ដោយសារ big int គឺយើងយកលេខវាមានចំនួនលេខហើយយើង big int បន្ទាប់មកអ្នកទាំងអស់គ្នាដាក់ពីអីធម្មតាបន្ទាប់ពី ID ហើយមានអីទៀតបន្ទាប់ពី ID វាមានឈ្មោះវាមានអីផ្សេងពីហ្នឹងទៅអញ្ចឹងសម្រាប់ខ្ញុំវាមាន ID នោះវាមានអីគេ name ឲ្យ name យើង name បន្ទាប់មក name យើងយកវាមានច្រើនយើងយក nvacha មក nvacha ឲ្យគេវាយចំនួនតម្លៃមកថា Unicode ថាអីគឺវាស្គាល់ទាំងអស់យើងយកតម្លៃរបស់វា50តួអក្សរបន្ទាប់មកអ្នកទាំងអស់គ្នាយក search ឲ្យ search អូខេ search យើងយកឲ្យឆាមកយើងយកឆាក៏បានយក n វ៉ាឆាក៏បានយើងយកចំនួន10បន្ទាប់ពី search ហើយអីគេទៀត date of birth អញ្ចឹងយើងថា birth date of birth ឬក៏ birth date អញ្ចឹងទៅអូខេ birth date វាមានចំនួនច្រើនអញ្ចឹងយើងយកពាក្យវាគឺ date and time តែអត់មានដូចក្នុងអាសាទេក្នុងនោះវា date time តែទេបន្ទាប់មកបញ្ចុះចេញពីអស់ប៉ុណ្ណឹងហើយអ្នកទាំងអស់គ្នាមានអីទៀតក្នុង database របស់អ្នកទាំងអស់គ្នាចឹង database របស់អ្នកទាំងអស់គ្នាមិនទាន់ចប់ទេព្រោះឲ្យនិយាយពីបុគ្គលិកអញ្ចឹងយើងមានអីទៀតយើងមាន position បន្ទាប់មក position យើងនិយាយពីមុខតំណែងវាដូចជាមានច្រើនអញ្ចឹងយក nvacha ដែរមក nvacha វាមិនដែលមុខតំណែងណា50តួទេយើងអាចដាក់ឲ្យគេបញ្ចុះបានត្រឹមតែ25តួអក្សរបានហើយនឹង nvacha បន្ទាប់មកអ្នកទាំងអស់គ្នា save project របស់អ្នកទាំងអស់គ្នាមកហើយ database របស់នេះចង់ដាក់និយាយពីឈ្មោះអ្វីអញ្ចឹង database របស់ខ្ញុំគឺនិយាយអំពីឲ្យ DBF គឺនិយាយពីថា database of employee អញ្ចឹងនិយាយអំពីនេះទិន្នន័យនៃដាក់ឲ្យបុគ្គលិកអញ្ចឹងបន្ទាប់មកអ្នកទាំងអស់គ្នាយកពីថាអូខេបន្ទាប់មកអ្នកទាំងអស់គ្នារកមើលនៅនេះរបស់អ្នកទាំងអស់គ្នាក្នុង employee student អត់មានទេអញ្ចឹងអ្នកទាំងអស់គ្នា refresh ធ្វើការ refresh វាមួយមកពេលនោះវានឹងបង្ហាញនៅ table មួយដែលវាមិនទាន់មានទិន្នន័យទាំងអស់គឺថ្មីស្រឡាងអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការបញ្ចូលនៅទិន្នន័យរបស់អ្នកទាំងអស់គ្នាទាក់ទងអំពីបុគ្គលិកអ្នកទាំងអស់គ្នាចង់បញ្ចូលវាមានអីខ្លះវាមានអំពី ID name search birth date ហើយនិង position អញ្ចឹងឧទាហរណ៍ថាហេតុអ្វីបានយើងបង្កើតអាហ្នឹងអញ្ចឹងនៅពេលដែលយើងនឹងសម្រាប់ store ទិន្នន័យឧទាហរណ៍
ប្រសិនបើខ្ញុំបង្កើតអញ្ចឹងខ្ញុំ store ទុនន័យមែនតែបើសិនខ្ញុំចង់ connect ពី access មកឬក៏ connect ពី vb.net ដែលយើងបានធ្វើ project មក connect មកនឹងអញ្ចឹងហ្នឹងគឺសម្រាប់ store អញ្ចឹងឧទាហរណ៍ថាដូចជារបស់ខ្ញុំដែលខ្ញុំបានសរសេរពីមុនដូចជា DBS សំទោសជា OLEDB student អញ្ចឹង OLEDB student ហ្នឹងវាមាននៅខ្លះក្នុងហ្នឹងនេះខ្ញុំ store ទុកក្នុងហ្នឹងគឺវានេះខ្ញុំទៅតែបង្កើតវាទេគ្រាន់តែគឺវាមានប៉ុណ្ណឹងសម្រាប់វាមាន3ហ្នឹងអញ្ចឹងបើសិនអ្នកទាំងអស់គ្នាហ្នឹង store យើងគ្រាន់តែ store ទុកក្នុងហ្នឹងឯងអញ្ចឹងបើសិនអ្នកទាំងអស់គ្នាចង់បញ្ចូលនៅទិន្នន័យអ្នកទាំងអស់គ្នាបើកនៅឲ្យនេះរបស់យើងវាមកបើកនៅរបស់យើងដែលយើងបានបង្កើតវាមកហ្នឹងនៅពេលដែលយើង connect ពី SQL របស់យើងអូខេនេះឃើញហើយនេះហើយឥឡូវខ្ញុំជើបដកណាច្រើនខ្ញុំជួយចូល project ណាខ្ញុំបើកតាមនេះតែម្ដងទៅអូខេឥឡូវនេះ SQL របស់យើងមិនមែនមួយនេះទេគឺមួយនេះឥឡូវឈ្មោះរបស់ខ្ញុំចង់បញ្ចូលពីលេខទី3ទៅលេខ3ហើយឈ្មោះខ្ញុំចង់ដាក់ថាកុកតារាអញ្ចឹងទៅកុកតារាបន្ទាប់មកភេទប្រុសហើយយើង save project របស់យើង save ហើយយើង refresh ពីមុនមកវានឹងបានលេខ3កុកតារានឹងនៅពេលដែលយើងធ្វើការ project របស់យើងធ្វើឲ្យ user ប្រើប្រាស់រួចរាល់ហើយយើងគ្រាន់តែ store ទិន្នន័យទុកនៅក្នុង SQL របស់យើងអញ្ចឹងនេះគ្រាន់តែធ្វើជាគ្រាន់តែជាបទបង្ហាញមួយតិចតួចតែប៉ុណ្ណោះសម្រាប់ធ្វើការសូនទៅសម្រាប់អ្នកទាំងអស់គ្នាហើយរាល់ការខ្វះខាតឬយ៉ាងណាសូមមេត្តាខន្តីពេកទោសសម្រាប់ធ្វើការបទបង្ហាញនេះហើយក៏សូមអ្នកទាំងអស់គ្នាជួយ comment ស្ថាបនារាល់ការចម្ងល់ផ្សេងៗអ្នកទាំងអស់គ្នាអាច comment បាននៅខាងក្រោមវីដេអូនេះហើយសូមអរគុណសម្រាប់ការតាមដានតាំងពីដើមរហូតដល់ចប់ complete សូមជួយ subscribe channel នឹងផងអរគុណច្រើនសម្រាប់ការទស្សនា